បាទជំរាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនប្រជាប្រដ្ឋខ្មែរដែលកំពុងរស់នៅក្នុងទីក្រុង Vancouver ហើយនិងបងប្អូនប្រជាប្រដ្ឋខ្មែរដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជានៅពេលនេះខ្ញុំបាទប៉ែនគុណសុធាមានកិត្តិយសណាស់បានជួបបងប្អូនសាជាថ្មីម្ដងទៀតហើយនៅថ្ងៃនេះយើងបានទទួលព័ត៌មានយ៉ាងច្បាស់អំពីផែនការរបស់លោកហោនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការព្រំដែនកម្ពុជាហើយនិងលោកផៃសុផានដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីដែលទៅបានប្រជុំហើយនិងលាតត្បាងជាសាធារណៈការពារអ្នកសារចំហដែលក្រុមពួកលោកបានអះអាងថាប្រជាប្រដ្ឋខ្មែរបានធ្វើស្រែចម្ការនៅលើទឹកដីវៀតណាមដែលហេតុដូច្នេះហើយបានជាអាញាធរយួនបានបាញ់ឆ្នាំសម្រាប់កាលពីខែមុនការរក្សាចម្ការបែបនេះដែលកើតឡើងពីកិច្ចប្រជុំនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃប្រហោះថ្មីថ្មីនេះគឺយើងបង្ហាញថានេះគឺជាចម្ការរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយកាលពីសប្តាហ៍មុនខ្ញុំបានធ្វើសេចក្តីអំពាវនាវឲ្យបងប្អូនទាំងអស់ជាពិសេសយុវជននៅក្នុងប្រទេសកម្ពុជាក្រោកឈរឡើងធ្វើញត្តិភ្ជាប់ដោយស្នាមមេដាយដាក់ពាក្យបណ្ដឹងទៅគណៈកម្មការទី1នៃរដ្ឋសភាដើម្បីទាមទារឲ្យដកឲ្យរដ្ឋាភិបាលលោកយុរ៉ាមតៃហ៊ុនសែនដកតំណែងលោកហោនំហុងចេញដោយសារថាលោកមិនអាចធ្វើការជំនួសប្រជាប្រដ្ឋខ្មែរបានទេមិនអាចធ្វើការធំជូនប្រជាប្រដ្ឋខ្មែរបានទេដូច្នេះហើយយើងត្រូវទាមទារឲ្យគាត់ចោះចេញពីតំណែងតាមរយៈរដ្ឋាភិបាលលោកយុរ៉ាមតៃហ៊ុនសែនចាំបាច់ត្រូវដកគាត់ចេញប៉ុន្តែឥឡូវនេះគឺក្រុមពួកគាត់នឹងបានធ្វើសន្និសីទបង្ហាញយ៉ាងច្បាស់នៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីបង្ហាញឲ្យឃើញថាជំហរដែលគាត់និយាយហ្នឹងមិនមែនការចេញពីភាពងងឹតងងុលរបស់ខ្លួនទេក៏ប៉ុន្តែអ្វីដែលពួកគាត់និយាយនេះគឺបង្ហាញឲ្យឃើញពីជំហររបស់រដ្ឋាភិបាលដូច្នេះប្រសិនបើយើងទៀមទាគាត់ដកគាត់ចេញគឺរដ្ឋាភិបាលគេអត់ដកទេពីព្រោះថាគាត់និយាយជំនួសឲ្យរដ្ឋាភិបាលរបស់លោកយុរ៉ាន់ត្រីហ៊ុនសែនដូច្នេះបញ្ហាអស់ទាំងនេះគឺជាបញ្ហាធំហើយមិនមែនជាបញ្ហានឹងមួយទេគឺបញ្ហាច្រើនណាស់នៅក្នុងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់មិនអាចមានសមត្ថភាពដោះស្រាយបញ្ហាអស់ទាំងនេះអញ្ចឹងទេក្នុងនាមយើងជាប្រជាប្រដ្ឋខ្មែរក្នុងនាមយើងជាអ្នកម្ចាស់ឆ្នោតតើយើងត្រូវធ្វើដូចម្ដេចបញ្ហាគឺនិយាយវិលចុះវិលឡើងគឺចូលដល់បញ្ហាដើមរបស់យើងគឺបញ្ហាបោះឆ្នោតនេះតែម្ដងដូច្នេះឥឡូវនេះការបោះឆ្នោតបានកន្លងផុតទៅហើយក៏ប៉ុន្តែយើងមិនតន់អស់ឱកាសយើងមិនតន់អស់ពេលទេយើងនៅមានឱកាសបោះឆ្នោតម្ដងទៀតនៅគឺនៅឆ្នាំ2018ខាងមុខនេះហើយយើងឃើញហើយថាបោះឆ្នោតកន្លងទៅនេះគឺឆ្នាំ2013ដែលយើងដឹងច្បាស់ថាគណៈបកសង្គ្រោះជាតិគឺជាអ្នកឈ្នះហើយយើងនឹងអាចបដូររដ្ឋាភិបាលបានក៏ប៉ុន្តែដោយសារថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់មិនចោះចេញពីតំណែងគាត់កាន់កម្លាំងបដាអាវុធគាត់រក្សាអំណាចតាមរយៈកម្លាំងតបធ្វើឲ្យគណៈបកសង្គ្រោះជាតិគ្មានជម្រើសគឺយើងចាំបាច់ត្រូវតែបោះបង់មហាបាតកម្មដើរលើផ្លូវអហិង្សាបង្កើតវប្បធម៌សន្តិនិកចូលលចាប់ដៃដើម្បីពីគ្រោះយោបល់គ្នាហើយឈានទៅរកការបោះឆ្នោតនៅអាណត្តិក្រោយប្រកបដោយសន្តិវិធីចប់ការបោះឆ្នោតផ្ទេតំណែងពីលោកហ៊ុនសែនចោះចេញពីតំណែងក៏ប៉ុន្តែស្របពេលនេះគឺយើងឃើញថាមានប្រជាប្រដ្ឋក្នុងនិងក្រៅប្រទេសមិនសម្ដែងការមិនពេញចិត្តចំពោះវប្បធម៌សន្តិនិកដោយសារថាលោកសំរងស៊ីហ្នឹងគាត់បានចូលទៅពិភាក្សាជាមួយនឹងលោកហ៊ុនសែនដែលมันអាចធ្វើឲ្យលោកហ៊ុនសែនចោះចេញពីតំណែងភ្លាមៗតែមូលហេតុនេះបានប្រជាប្រដ្ឋបងប្អូននៅក្រៅប្រទេសក៏សម្ដែងការមិនពេញចិត្តដោយសារថារដ្ឋាភិបាលលោកយុរ៉ាន់តៃហ៊ុនសែនថ្ងៃនេះគឺថាពោពេញដោយបញ្ហាគ្រប់បែបយ៉ាងទាំងអស់គឺបញ្ហាបើនិយាយពីសម្បត្តិធម្មជាតិគឺអលាយហិនហោចអស់សេចក្តីប្រកាសរបស់លោកហ៊ុនសែនបានកើតឡើងក៏ប៉ុន្តែការបូមខ្សាច់លុបបាំងលុបទលេធ្វើឲ្យខូចខាតសម្បត្តិធម្មជាតិជីវៈចម្រុះនៅក្នុងទលេក្នុងសមុទ្រនៅតែបន្តការកាប់បំផ្លាញព្រៃឈើនៅតែកើតមានបញ្ហាព្រំដែននៅខាងលិចភាគខាងលិចគឺយួនរំលោភបានតាមតែអំពើចិត្តប្រជាប្រដ្ឋរងគ្រោះក្រៃក្រោបញ្ហាចំនួនដីទីដូច្នេះហើយឃើញអរាមណាស់រដ្ឋថែបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបន្តទឹកភ្នែកប្រជារាស្ត្រនៅតែហូរអត់ស្រាក់ស្រានទឹកដីខ្មែរកាន់តែរួមតូចក៏ប៉ុន្តែអាណត្តិក្រោយប្រសិនបើការបោះឆ្នោតកើតឡើងហើយគណៈបកសង្គ្រោះជាតិជាអ្នកឈ្នះហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដល់ពេលនោះមិនយល់អំពីខ្លឹមសារនៃវប្បធម៌សន្តិនិកលោកបាយជាក្បត់ដៃគូហើយបង្កើតព្រឹត្តិការណ៍បង្កើតល្បិចធ្វើឲ្យគណៈបកសង្គ្រោះជាតិនៅតែជាគណៈបកប្រឆាំងដដែលនោះគឺដល់ពេលនោះគឺយើងជាប្រជាប្រដ្ឋត្រូវតែក្រោកឈរឡើងធ្វើបាតកម្មសុខចិត្តដាច់កោចោលអញ្ចឹងទេចាប់ពីពេលនេះតទៅទោះបីជាបងប្អូនអអន់សពន់ចិត្តនឹងវប្បធម៌សន្តិនិករបស់លោកសំរងស៊ីយ៉ាងណាក៏ដោយសម្រាប់ខ្ញុំមើលឃើញថាបងប្អូនប្រជាប្រដ្ឋយុវជនទាំងអស់យើងត្រូវតែខ្លាំមើលទាំងអស់គ្នាកុំតន់អស់សង្ឃឹមដរាបណាមានដង្ហើមដកចេញចូលក្តីសង្ឃឹមនៅតែមានហើយម្យ៉ាងទៀតបើយើងនិយាយពីក្បួនយុទ្ធសាស្ត្រសង្គ្រាមគឺយើងប្រៀបដូចជាពលទាហានលោកសំរងស៊ីប្រៀបដូចជាមេទាហានអញ្ចឹងប្រសិនបើមេទាហាន
ចូលទៅចរចាជាមួយគូបដិបកហើយពលរដ្ឋហ៊ានបាយជាអស់កម្លាំងចិត្តបាយជាទម្លាក់អាវុធចោះបាយជារត់ចោលសមរភូមិដោយសារថាពលរដ្ឋហ៊ានយល់ឃើញថាតបយើងច្រើនហេតុអីក៏យើងមិនខំប្រឹងច្បាំងឲ្យឈ្នះទៅយើងទៅចាំបាច់ទៅចរចាជាមួយគូម្ខាងទៀតធ្វើអីដោយសារថាកម្លាំងតបយើងច្រើនអាវុធយើងក៏មានច្រើនក៏ប៉ុន្តែយើងមិនត្រូវមានគំនិតបែបនេះទេប្រសិនបើយើងច្បាំងតទៅទៀតយើងអាចឈ្នះក៏ប៉ុន្តែកុំភ្លេចថាយើងក៏ខ្លាចជាជនរងគ្រោះបាត់បង់កម្លាំងតបយើងច្រើនដូចគ្នាអញ្ចឹងទេលោកសំរងស៊ីគាត់មើលឃើញថាគាត់ត្រូវតែចូលទៅក្នុងដៃគូម្ខាងទៀតដើម្បីបញ្ចប់សង្គ្រាមដោយសន្តិវិធីរក្សាកម្លាំងតបរៀងៗខ្លួនដោយសារថាតបទាំងពីរនេះគឺជាខ្មែរអាហ្នឹងខ្ញុំនិយាយប្រៀបធៀបណាប្រៀបធៀបបើយើងធ្វើសង្គ្រាមអញ្ចឹងទេក្នុងស្ថានភាពបែបនេះតើយើងជាប្រជាប្រដ្ឋខ្មែរដែលប្រៀបដូចជាយើងជាកម្លាំងពលទាហាននៅជួរក្រោយតើយើងត្រូវធ្វើម៉េចយើងមិនត្រូវបោះបង់អាវុធចោលយើងមិនត្រូវរត់ចេញពីសមរភូមិប៉ុន្តែយើងត្រូវកាន់អាវុធហើយឈោះពោពេញនៅឆានតាក់រឹងមោះមួយមុតហើយសម្លឹងមើលទៅមុខថាតើមេតបរបស់យើងគាត់សន្តានាបានជោគជ័យឬក៏អត់ឬមួយក៏ដៃគូម្ខាងទៀតចាប់មេតបយើងយកទៅបាត់ហើយនៅពេលនោះនៅពេលណាដែលយើងដឹងច្បាស់ថាមេតបរបស់យើងកំពុងតែចរចាយើងនៅតែត្រៀមលក្ខណៈគ្រប់បែបយ៉ាង 100% ប៉ុន្តែប្រសិនបើមេតបរបស់យើងត្រូវបានគេចាប់បាត់ដោយប្រការណាមួយដោយការប្រើបាយកលតិចឬក្តៅយើងជាកូនទាហានយើងត្រូវតែសម្រុកចូលដើម្បីរំដោះមេតបរបស់យើងដើម្បីរំដោះប្រទេសរបស់យើងដើម្បីសង្គ្រោះប្រទេសរបស់យើងប៉ុន្តែក្នុងស្ថានភាពនេះប្រសិនបើបងប្អូនអស់សង្ឃឹមទម្លាក់អាវុធចោះរត់ចោលសមរភូមិចោះបើមេតបរបស់យើងត្រូវបានគេចាប់ដោយប្រការណាមួយឬមួយក៏គេប្រើល្បិចយ៉ាងណានោះប្រទេសកម្ពុជាអ្នកស្រឡាញ់ប្រជាធិបតេយ្យអ្នកមានក្តីសង្ឃឹមលើតបរបស់យើងគឺរលាយសាបសូន្យដោយហ៊ុនសំបិចសម័យឆ្នាំ1993អញ្ចឹងបងប្អូនអញ្ចឹងទេសរុបសេចក្តីមកយើងឈប់និយាយការប្រៀបធៀបធ្វើសង្គ្រាមយើងនិយាយរឿងស្ថានភាពជាក់ស្ដែងយើងជាប្រជាប្រដ្ឋនៅពេលនេះយើងត្រូវតែខ្លាំមើលវប្បធម៌សន្តិនិកតើដៃគូម្ខាងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់មានភាពស្មោះត្រង់និងវប្បធម៌សន្តិនិករបស់លោកសំរងស៊ីអត់ពីព្រោះថាសូម្បីតែក្មេងអាយុ5ឆ្នាំក៏ដឹងដែរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពោពេញទៅដោយល្បិចនិងយុទ្ធសាស្ត្រប៉ុន្តែមិនមែនល្បិចនិងយុទ្ធសាស្ត្រនាំឲ្យប្រទេសជាតិនេះចម្រើននេះគឺជាល្បិចនិងយុទ្ធសាស្ត្រធ្វើឲ្យប្រជារាស្ត្រក្រីក្ររងគ្រោះគាត់រក្សាអំណាចបានយូរអញ្ចឹងទេនៅពេលនេះយើងត្រូវតែនាំគ្នាខ្លាំមើលប្រសិនបើគាត់មិនស្មោះត្រង់នឹងវប្បធម៌សន្តិនិករបស់លោកសំរងស៊ីគាត់មានល្បិចអញ្ចឹងអាណត្តិក្រោយយើងបោះឆ្នោតទម្លាក់គាត់ហើយបើគាត់នៅតែប្រើអំណាចកម្លាំងតបរក្សាអំណាចរបស់គាត់គឺវប្បធម៌សន្តិនិកគេឈប់ហើយគេឈប់ដើរហើយពីព្រោះថាផ្លូវនឹងផ្លូវចាស់គេលែងដើរហើយផ្លូវដើរថ្មីគឺបាតកម្មដាច់កចោលទៀមទាលោកហ៊ុនសែនចោះចេញដោយសន្តិវិធីអញ្ចឹងទេនៅពេលនេះសរុបសេចក្តីទៅសូមបងប្អូនកុំតាន់អស់សង្ឃឹមហើយរឿងបញ្ហាព្រំដែននេះដែលយើងនិយាយពីដើមមិញនៅពេលណាដែលលោកហ៊ុនសែនចោះចេញពីតំណែងអស់អំណាចអាបញ្ហាតាមព្រំដែនបញ្ហានៅក្នុងប្រទេសកម្ពុជាបញ្ហាក្នុងទឹកបញ្ហាលើដីបញ្ហាសម្បត្តិធម្មជាតិបញ្ហាកាប់ព្រៃកម្មបញ្ហាអំពើពុករលួយវានឹងរលាយបន្តិចម្ដងបន្តិចម្ដងដោយអំបិលត្រូវទឹកចឹងបងប្អូនអញ្ចឹងទេបញ្ហាគឺនៅលើបញ្ហាមេដឹកនាំនេះតែម្ដងដូចនៅប្រទេសកាណាដានេះប្រព័ន្ធដឹកនាំមេដឹកនាំគេរៀបចំបានត្រឹមត្រូវគឺបញ្ហាប្រជាប្រដ្ឋត្រូវបានដោះស្រាយបន្តិចម្ដងបន្តិចម្ដងគឺរហូតដល់ប្រជាប្រដ្ឋគេខ្លាចជាប្រជាប្រដ្ឋម្ចាស់ទឹកម្ចាស់ដីមានសិទ្ធិសេរីភាពគ្រប់គ្រាន់មានអាហារហូបចុកគ្រប់គ្រាន់មានការងារធ្វើត្រឹមត្រូវមានការគោរពសិទ្ធិប្រកបដោយភាពថ្លៃថ្នូរនិងស្មើគ្នាចំពោះមុខច្បាប់ដូច្នេះដរាបណាមានរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដរាបណាលោកហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីដរាបនោះប្រជារាស្ត្រនៅតែហូរទឹកភ្នែកដរាបនោះទឹកដីខ្មែរនៅតែបាត់បង់ហើយរួមតូចដូច្នេះគឺចាំបាច់មិនត្រូវឲ្យមានទៀតទេរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយក៏មិនត្រូវមានដែរគឺតំណែងជានាយករដ្ឋមន្ត្រីសម្រាប់លោកហ៊ុនសែននៅអាណត្តិក្រោយអញ្ចឹងនៅពេលនេះសូមបងប្អូនកុំអស់សង្ឃឹមត្រូវតែមានស្មារតីរឹងមាំខ្លាំមើលហើយតាមដានគ្រប់ពេលវេលានិងត្រៀមលក្ខណៈនៅពេលណាឱកាសមកដល់យើងធ្វើដំណើរជួបមុខទាំងអស់គ្នាជាពិសេសក្រុមយុវជននេះតែម្ដងអញ្ចឹងខ្ញុំសង្ឃឹមយ៉ាងមុតមាំថានៅឆ្នាំ2018ប្រសិនបើបោះឆ្នោតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើដោយអាណត្តិនេះកុំភ្លេចចូលរួមបាតកម្មទាំងអស់គ្នាដើម្បីទៀមទាឲ្យគាត់ចោះចេញពីតំណែងសូមអរគុណសូមជម្រាបលាប៉ុណ្ណេះសិនបាទ